ាត់បានកាយមួយហ្នឹងគេស្មៃយើងតែចាំស្មៃទៅម្នាក់ហើយវត្តចម្រើនវត្តចម្រើនតាកាយកាយបាទបាទគុណបាទគុណបាទអាមានតែវាបានទៅថៃគេវាបាច់ឆ្នាំអត់ចាញ់ណាអានឹងប្រកបតែបានទៅដល់ណាបាច់ឆ្នាំពីពូមកអស់កាយទៅមួយកាយទៅដល់បាច់ឆ្នាំគាត់នៅកីឡាករបាទកីឡាករបកមកទៅលោកអពីណាមហើយបាត់ផងទៅលេបាក់ឯងតើណាអត់ទៅបងអត់ឯងអាติ๊กๆมาเลยThank you.
Ah, cầm đầu luôn. สำหรับได้กลุ่มกวดขยมสัปดาห์นี้คือเกย์ยืดเจียกลาก็ไทยเกย์ก็ทุลบมอบกวดนสระขมาได้ปัตตาสำหรับย่อมคือขยมอัดคว้าเลยมันท้าปีหน้าก็ได้ย่อมคือดังไงย่อมไว้หยิบซะคือกลาก็ไทยคือย่อมดังไงไว้ให้นักโดออฟิสมาตุเพียบปัตตาบ่อยจมพัวกลาก็ขมาคือย่อมไว้ย่อมมีนบุญไว้บางย่อมจมวยขมาจมวยไทยខ្ញុំមានក្បាច់វៃសេងជាមួយថៃបាទសម្រាប់ការវាយជាមួយថៃគឺជាចំសមាជិកវាយដើម្បីដែរហើយថៃជាចំគេចូលជាវាយសម្រាប់កីឡាករថៃគឺគេវាយតាមក្បាច់គេរឹងអញ្ចឹងយើងក៏យើងវាយតាមក្បាច់ដែរហ្នឹងបាទហើយយើងខំប្រឹងឡាំប្រឹងចូលស៊ីបចូលសាក់បានច្រើនរត់ឆ្ងាយឆ្ងាយអញ្ចឹងទៅទៅយើងអាចមានស្ទុះតុបតលជាមួយកីឡាករថៃបានជាច្រើនតែថៃគេតាមបោសដាក់ថៃច្រើនដាក់គេខ្លាចមិនដឹងមិនជឿតែយើងអាចដាក់គេបានខ្ញុំឈ្នះថៃវាច្រើនគឺវាច្រើនគឺកែងហ្នឹងហ្មងបាទគឺកែងរបស់យើងអាចធ្វើឲ្យគេមានរបួសអញ្ចឹងទៅពេលបិឈប់ជួងកាលនឹងសឡប់ដោយសារកែងរបស់យើងបាទតែកាលលើកនេះបើជឿជាក់ទេថាអាចប្រើកែងនេះពេលបន្តិចទៀតនេះខ្ញុំអាចជឿជាក់ថាកែងរបស់ខ្ញុំអាចមានសារភាពទេប៉ុន្តែស៊ីសងចាំមើលពេលបន្តិចទៀតនេះនឹងដឹងហើយ